លេងទៀតបួនបែបឈុតមែនតាអត់ខោឲ្យពេលលេងបួនបែបឈុតតែសារគេអឺអ្នកលោកគាត់ថាតសាក់ថ្មជីវិតអីត្រីមួយឆាមកពីណាស្អាតម្លេះលោកមនុស្សស្រីអីស្អាតយ៉ាងហ្នឹងខ្ញុំគិតតែស្រីស្អាតល្មមល្មមនៅស្អាតដល់ម្លឹងខ្ញុំទទួលយកមិនបានទេមុនគេឲ្យម៉ាមីឲ្យកូនម៉ាមីអត់ដែរឃើញខ្ញុំគាត់ឲ្យមើលនេះសោះម៉ែម៉ៃគាត់ឲ្យមើលនេះធម្មតាសាមញ្ញសាមញ្ញដកលែនចឹងណាបើពាក់លែនតិចគឺស្អាតទទួលយកបានហ្មងកូនម៉ាមីអត់ឥឡូវទៅជួល লাই ដូចស្អីនៅពេលដែលយើងជួល লাই គឺសញ្ញងតែងតែគិតចេញអញ្ចឹងណាដល់អញ្ចឹងម៉ាមីតែងតែគិតថាយើងមិនគួរមកដណ្ដើមតំណែងគាត់ទេយើងគួរតែឲ្យគាត់នឹងលក្ខណៈថាអូខេឲ្យគាត់នឹងមានស្មីពលឺព្រិចព្រិចណាចាឆាប់បានខ្លាញ់កោជីហើយដល់យើងមក লাই បានថាដូចជាដូចថាចុះតំណែងគាត់នៅកន្លែងណាអញ្ចឹងម៉ាមីគិតថាអូខេឲ្យសញ្ញងគ្នាទទួលតំណែងនេះឲ្យជាប់ទៅដើម្បីគ្នាចាប់បានខ្លាញ់កោអញ្ចឹងណាអូផ្កាផ្កាផ្កាក្បាលការអត់សក់ការអត់សក់ពណ៌ក្រហមមានលេខ12អញ្ចឹងជាការឆ្លាញ់សេះឲ្យគេសេះសិនយកតាមមីមកមីសេះឲ្យគាត់ណាសេះឲ្យណាអូផ្កាពកគ្រឿងការផ្កាផ្កាលឿងការលឿងផងការផ្កាកាត់អកផងទៅការទៅការត្រូវការពាក់ទៅការពាក់អូស្អាតយ៉ាងនេះមិនអាចអត់ពាក់បានទេស្អាតណាស់មនុស្សស្អីស្អាតណាស់មនុស្សស្អីស្អាតយ៉ាងហ្នឹងក៏ប្រមានចុយម៉ែតែណាធ្វើអីហើយអូយណាងហើយបើស៊ីឈុតជាមួយចៃមែនណាមនុស្សចង់ស៊ីឈុតត្មងហ្នឹងនិយាយមែនហ៎ស្អាតអែបានការស្អាតដាក់បវាយស៊ីឈុតទៀតអូយដាក់បវាយស៊ីឈុតទៀតហីចៃឈុតនិយាយណាចុយម៉ែរៀបរយអាដាក់បវាយអីអាក្រហមតាណាទៅឆ្ងាយអត់ដែរឃើញនិយាយទៅបងតាគ្នាមមីឃើញតែអូយអ្នកមមីអ្នកអ្នកអូនចាអ្នកមមីលើប្រយ៉ាអ្នកអឺនំគាត់យកដាក់ក្នុងទូអាចបងខ្ញុំឃើញរៀបទូចង់កាន់ណាហូបនំហ្នឹងស្ដាយនំណាដាក់ទុកមើលទៅទុកមើលចុះណាយទៅបាញ់មើលនំមើលតាចាក៏បានដែរមកចាក់ចាស្អាតម្លឹងម្លឹងនេះណាយកុំឃើញចាស់ដួលជាប់ជើងប៉ុណ្ណឹងចាណាយគាត់ថាចាជាមិនចាមិនតន់មិននេះនេះមិនតន់ដើរប៉ែមិនដើរស្រងស្អាតទេណាខ្ញុំចង់ខ្លាញ់កោដែរម៉ាមីឯថៃដេកមលក់កើតស្អីដេកមលក់ហើយឯងនេះការងារស្អីរដងចាក់ថ្នាំដេកលក់ទេត្រៀមសម្រោមកដេកប្រៃតែកលក់ឯណាត្រៀមត្រៀមបាញ់ប្រៃហើយឯងឆ្ងល់ទៀតណាឲ្យដកលែនពីភ្នែកឯងគេដកទេឯងឆ្ងល់មិនដកឯងអស់កន្លែងចងប់ម៉ាមីស្អាតគ្មានកន្លែងតក18អូយអរគុណកូនតបានលៀតទៅចាយបើតែខ្ញុំកាច់អត់អីទេចាយអូវាវាលួយបាច់ខ្ទួយនេះឥឡូវនេះវាលួយឥឡូវដួលនឹងវាឥឡូវនេះវាចេះខ្ទួយនេះមែននេះនេះវានេះនេះវានេះនេះនេះវាចឹងហ่ะខ្ញុំចែកដួលខ្លាំងអីអេណាដួលលខុនណាមិនដួលលខុនណាចង្គងទៀតដួលមកហឹងមកចាលងហឹងមករកក្បាលហើយលដីលសន្លប់ទិញឆ្នាំសាគាត់កុំកុំគាត់ថាចាលេងសើចដួលលដូចកែគេដួលហឹងដល់ក្បាលណាដួលលំលឹកដល់ខ្លួនណាម៉ែក៏ចែកនិយាយសាច់មែនតែក៏ថាមិនជើងមមីមិនជើងមមីអាជើងគេដួលដូចកែបហើយពិសេសខៃបោចសក់ក្រោយទៀតចាំមិនយកມັນសូនឈឹងអញ្ចឹងលីយើងអូយអូយមកអត់តែជួយគ្រីវ៉ាលីហ្វៃនួយអាណាក៏រងកាក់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 អូយអាលីអាលីអើអាលីអាលីជួយយករងកាយមមីតិចកូនមមីអង្គុយលើផ្លែផាច់ចាញ់ចាញ់ញ៉ាំខ្លាចចាញ់អាលីស្អីបានមកស្អីអាលៀងបងអូនអើយដល់ស្អីបូនដឹងថ្ងៃនេះមកវាមីរវល់ចឹងស្អីបានមកមីបានវល់ស្អី Sorry baby I love you ទៅអស់គ្នា
ដោយសារអត់មានវោសាច់មីឯងគឺសាច់គាត់ថត់មិនប្រើក្រៅប្រើគឺសមែនអត់មកវោសាច់មីស្អីវោសាច់មីនៅថ្ងៃក្រៅនឹងដាក់ឈ្នះអាលៀងអីចាំបានចូលអីចឹងចែបំពែខ្ញុំម្ដងទៀតឲ្យចាំតាមអរ៉ៃចែបំពែខ្ញុំម្ដងទៀតមើលចែចែបំពែខ្ញុំម្ដងទៀតបងអូននឹងជើងមីនេះដួងឲ្យមុនណាហើយសថៃបោចសក់មីនេះទៀតនាងជើងហ្នឹងធូដឹងរឿងលឿនណាមិនបានទៅកម្ពុជាគាត់ម៉ោង7យកវិញម៉ោង7យកវិញគាត់ឲ្យគេទៅបោចផ្កាទៅយកមកចាក់មកជ្រេះសាហាវណាស់គ្រួសារខ្ញុំខ្ញុំនិយាយមែនបងអូនគ្រួសារខ្ញុំសាហាវណាស់គឺថាមានរឿងឲ្យគឺថប់ដងយើទៅស្វែងនាងបាត់លោកស្ងាត់ជ្រាបនាងអីណាម្ដងម្នាក់ឯងចាំមើលចាយបាត់វិញម្ដងម្នាក់ឯងនាងអីចាំមើលមើលចាយបំពែមកចាយចាយបំពែមកចាយខ្ញុំស្រឡាញ់ក្រងការនឹងណាអបអសាទរចាអរគុណអស់ហត់លោកសអត់តអរគុណច្រើនចាយជូនពរចាយសុខភាពល្អតែពេលចាយជូនពរឲ្យបងអូនរស់ស៊ីមានបានតាតាតាបងអូនរីករាយផ្សិតហើយបងក៏រីករាយផ្សិតដែរយេតាធម្មតាទេបងប្អូនអរគ្នាវាមិនតែប្អូនណារស់តែឯងសុវ័យចិត្តនេះខ្ញុំជឿហើយដូចដូចយើងទួជាបងទួជាប្អូនដូចថាយើងមិនរស់ម្នាក់ឯងសុវ័យចិត្តខ្ញុំជឿខ្ញុំជឿបីឲ្យងប់ក៏ខ្ញុំជឿបងជឿអត់ខ្ញុំជឿឯងខ្ញុំមិនជឿដែរខ្ញុំនិយាយត្រង់ដាក់ដាក់ទួទួជាចេះឯងខ្ញុំគិតថាខ្ញុំសុវ័យសុវ័យហើយអស់ថាខ្ញុំត្រូវតែខ្ញុំពាក្យប្រោនប្រាញ់មកឲ្យនរណាខ្ញុំសុវ័យហើយអស់ហើយម៉ែខ្ញុំជឿខ្ញុំនិយាយទៅខ្ញុំដឹងថាតម្លៃគឺត្រូវមានអ្នកទទួលបន្តដូចឡាយហ្នឹងដូចឡាយហ្នឹងហើយមែនមកឈុតហ្នឹងឯណាអាអសអសអសយកមកទៅយកមកសចង់ចង់គេអសអត់ទេសអត់ទេអសអអអសអត់ថតអត់ថតអត់ថតមិនឈុតពួតអត់ឈុតទៀតអសយកមកអសយកមកកំពួតគេពេលអសកំពួតគេពេលសយកមកអសមានបានដាក់ហ្នឹងបាយដាក់ហ្នឹងមកញ៉ាំបាយមុខឡាយអូបយូឡាដូចផ្ទះតិចច្រឡំបែរណាធ្វើខ្លួនមយូឡាយអត់ឡើងអត់ទេបាយមុខឡាយចាំមកម្ដងទៀតទៅមកចុះឥឡូវអ្នកដាយទៅហ្នឹងអត់មានបាយទេគឺអ្នកដាយតិចទេអូយមួយថ្ងៃទេតានិយាយឡងមួយថ្ងៃនិយាយលបាត់ពួរស្គលចង់ពួរក្ដួយໃຫយតែអត់បានជូនបច្ច័យម្ដាយហ្នឹងនេះអីឯងចាំគ្នាទៅណាបាទហើយចាំឡើងធំតទៅទៀតកូនក៏សម្រក់កលោម៉ែកូនឡើងធំហើយកូនសម្រក់កលោឡើងសល់ស្អីអេម៉ែឯងកូនឡើងធំចាអរគុណសម្រាប់ម្ដាយកូនអរគុណជាពលរដ្ឋបានច្រើនណាស់ណាចាអ្នកម្ដាយចាកូនសន្យាថាកូននឹងជួយជួយឲ្យបានច្រើនអស់ពីសមត្ថភាពជួយឲ្យអស់ពីសមត្ថភាពអរគុណចាអរគុណអ្នកម្ដាយអរគុណសោះបាច់ទេស្អីពុកមកនេះតាស្អីពុកមកណាចឹងម៉ែមកទៀតម៉ែស្អែកទេចង់និយាយថាណាចង់និយាយថាណាកណ្ដោយមកតែបុតអើយអត់ស្អែកទេស្អែកតែតែពុកអត់មកណារីអាចចង់និយាយថាណាកណ្ដោយនេះបើគាត់មកចឹងទៅទៅកូនសុំមកលេងសាច់មួយហ្វេនដើម្បីឲ្យវាកាន់តែអធិកធមកម្មវិធីនេះអូយក្រុមឆែកហ្នឹងជួគាត់ជួគេអត់ទេចឹងអីភ្លៀងតិចចុំដល់ថតតែភ្លៀងកុំខ្លាំងមិនលើកប្រយ័ត្នសៃថៃថតអារូបនេះហ៎អារូបអាកូនតមកចុំទៀតរត់តិចអាហ្នឹងក៏ថាខ្លាំងមកអីចូលយកមកណាបីត្រូវបីទៀតអាអាស្អីគេសៃថៃថតទៅចាប់មួយណាចេះអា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 រូបអារូបអារូបហ្នឹងហ្វេតអត់ទាន់ឃើញទេអានេះទៅពាក់លេងធម្មតាខ្ញុំពាក់អញ្ចេះខ្ញុំពាក់ទៅខាត់អីលេងស្អាតឃើញជាមួយវិញចែកឃើញនេះស្អាតណាពាក់អញ្ចឹងអត់យាតិចអត់ខូចតិចបើអូនអត់ណាមួយណាឈួរខ្លួនឈួរដល់អាសកែថាតកមមីយោថតសកមមីយោអាថតអាមួយទៀតអាមួយកងហ៎អា
ចយកសាច់និយាយទៅប៉ុតប៉ុណ្ណឹងអាចថាថ្ងៃក្រោយយើងជប់ពាក់យើងអាចចែកកូនចែកក្មួយបានឃើញអត់យើងចាំតែខ្វល់អីមានអាណាងាប់ទៅយកលុយទៅតាមទៅសំតែឯងណាសម្រាប់សំបន្តិចសិនណាហ្នឹងសម្រាប់អីសម្រាប់កន្លះខែឬក៏មួយខែទៀតចឹងមកសិនចែសំមនុស្សជាងអុយអុយបងអូនអើយខ្ញុំណាតាំងពីចែកតាំងមកដល់ខាងម្ដងព្រមខ្ញុំថាខ្ញុំបានអានេះលេខាលេខារើនេះខ្ញុំរើនេះអត់មានគេមួយទៀតអត់ពីរទៀតទេតើទៅចំណានថាចេះអីបោះមេឲ្យនរគ្នារើម្នាក់មួយអត់មានគេអត់ពីរទៀតទេចេះរើមកឲ្យចែកឲ្យអត់ពីរទៀតថៃមកស្រីអូថៃមកថៃមកចែកយកហ្នឹងឯងចែកយកហ្នឹងឯងយកអាពោលឿងមូលនោះវិញព្រោះហ្នឹងគាត់បាញ់ចែកមើលហើយហ្មងឯងចេះអាកុចខ្មៅចែកឥឡូវអាកុចខ្មៅនឹងចែកយកអត់អាកុចខ្មៅណាយកអាកុចនិលខ្មៅនឹងចែកយកអត់ចង់និយាយថាអាពោលឿងលឿងមូលណាធ្វើបនខ្លះទៅបានកុសលបានជួយដល់អ្នកជួបអ្នកល្អនិយាយទៅសម្រាប់ធ្វើបនបើធ្វើបនមិនធ្វើបនលក្ខណៈប៉ះថា private ទេបងអង់គ្លេសពីថា private ស្ងាត់ស្ងាត់ណាគឺលោកពីការលោកកាលលោកហើយឯងបងយកពីលើហើយឯងចាតែថ្ងៃសៅនេះម៉ាមីចោះទៅសម្រាប់កុំអសសាលាចំនួន200អ្នកចាស់ជរាចំនួន200គ្រួសារនេះនេះទិញឲ្យនេះអូនយកបងណាលេខ្ញុំមកគាត់តែបើថាតសាលា200នាក់ដោយសារខ្ញុំរៀនបានតិចល្ងឹតល្ងងអញ្ចឹងនៅពេលធ្វើបនដាក់អីបានហ្នឹងដាក់ឡានបានឡានដាក់ផ្ទះបានផ្ទះបិចស្រាប់ខួងហើយនឹងដាក់ខ្មៅបិចស្រាប់ខួងដាក់ខ្មៅសភៅកតាបនេះស្រាប់សាសានុសិស្ស200នាក់ហើយសម្រាប់ចាស់ជូរីអូយអូយធ្ងន់ណាស់ធ្ងន់ណាស់ជួយជួយចាស់អូសម្រាប់ចាស់ជូរីវិញ200គ្រួសារនៅកំពង់ចាមនេះលោតហើយចាលេផេកឲ្យចូលលោតហើយអញ្ចឹងខ្ញុំនិយាយថាអូននេះសម្រាប់តែចេញណាចេញណាចាចាលឹងអត់សូនចេញណាអ្នកចាំលេលឹងមកចាំងនេះអេអ្នកចាំលេចេញណាជាអខិលបាត់បាត់អត់បាត់យ៉ាងនៅវិញអូនោះវិញនោះវិញអញ្ចឹងនិយាយការធ្វើបនអូនមិនបាច់បង្ហាញមិនសូក៏បានដែរដោយសារម៉ាមីធ្វើបនចេញមួយចិត្តហ្នឹងទៅម៉ាមីនេះមានមុខមានមកដល់សប្ដងថ្ងៃហ្នឹងមិនមែនដោយសារតែស្អាតទេណាស្អាតយកមែនមែនដោយសារប្រកែកនិយាយដោយសារអីសុចរិតទៀងត្រង់គុណធម៌សិលធម៌សុជីវធម៌ឲ្យតម្លៃអ្នកជួយវិញខ្លួនតាគេមានក្តីសុខយើងក៏មានក្តីសុខដែរបើយើងធ្វើគេក្តៅក្រហាយសួរតែយើងនៅមានក្តីសុខអត់អត់ទេអត់ទេ in the project ចាសញ្ញាមិនមែនមោសសញ្ញាញ៉ាំមោសិនឯងមោសិនមិនដែរណាកើតជាមនុស្សមានអត់ចៃម្លែកគន់អត់ចៃម្លែកគេមិនហៅតែមនុស្សឯងមោសិនម៉ាចុះមកពេលដាក់នំអីធំត្រូវមិញខ្ញុំអត់បានថនអាមោសិនម៉ាបងប្អូនថ្ងៃហ្នឹងខ្ញុំមានថ្ងៃកាលីបងអូនមកយីម៉ាដងខូឡាជែនមកប្រអប់18គាត់ដង235ថ្ងៃហ្នឹងខ្ញុំជូនបងប្អូនតម្លៃត្រឹមតែ2ប្រអប់15ដុល្លារចែកជូនបងប្អូនឲ្យស្គាល់ជាតិថាម៉ាដងធ្វើពីសាច់ដងកោវាបាត់ទៅល្អប៉ុណ្ណាបងប្អូនខ្ញុំឲ្យបងបងបានស្គាល់ពីចាំគេថាឡាយស្អាតទៅចង់និយាយថាចេះឲ្យបងបានចាឲ្យបងបានខ្ញុំអត់ស្អាតណានេះបងប្អូនចាឲ្យបងប្អូនបានមើលឃើញណាដងកោចែកមកប្រអប់18 235ថ្ងៃហ្នឹង215យកអត់ចា215យកអត់ខ្ញុំតនីជូនបងថាបត់ហើយស្បែកបងភ្លឺឆត់មុខ10ខ្លង3 10ឆត់មុខ10ឆត់ដោបានមួយឆត់ចាឆត់មុខ10ឆត់ដោបានឆត់ចុងថ្ងៃហ្នឹងបាត់ BA សម្រាប់ជួយលូអីមែនទេឆត់សម្រក BA ណា BA ហូបមាន់អស់មិញហើទៅបាត់ BA ណាបាត់ហើយខ្ញុំឆត់សម្រក BA ហ៎តែតែគាត់តែឡាយអមជួយលូទេជួយហិតវីតាមីន
បងអើយសម្រាប់អ្នកដែលគាត់ចង់ស្រកកឡោចាបងញ៉ាំច្រើនប៉ុណ្ណាក៏ដោយណាបងណាចាបងញ៉ាំច្រើនប៉ុណ្ណាក៏ដោយបងកៀងកឡោប៉ុណ្ណាក៏ដោយបងញ៉ាំបានម៉ូតូនៅខ្ញុំទុកឱកាសឲ្យគាត់ស្អែក2ថ្ងៃទៀតរៀបចំឲ្យខ្ញុំដោយសារអីដោយសារគាត់រវល់កម្មវិធីរបស់គាត់តែតែខ្ញុំឡើងកឡោខ្ញុំប្រឹងវិញឯងដោយសារអីយើងខំស្រកដល់កោដៅត្រូវបានម៉ូតូហ្នឹងដល់ពេលគាត់រវល់កម្មវិធីគាត់គាត់មិនត្រូវជប់លៀងហូបចុះយើងមិនហូបដែរតែតែយើងទុកអត់ជប់យើងហូបឡើងកឡោយើងបានម៉ូតូរឿងមួយខ្ញុំធំឯងនិយាយតែម៉ាត់ប៉ុណ្ណឹងឯងខ្ញុំអត់ចង់និយាយច្រើនទេព្រោះខ្ញុំព្យាយាមសម្រកណា2 3ថ្ងៃនេះគេគឺមិនដល់តែខ្ញុំឯងចង់បានម៉ូតូអត់ចង់បានឡានទេតែតែខ្ញុំឯងចង់បានម៉ូតូអត់ចង់បានឡានទេគេគឺមិនចឹងឯងអីខ្ញុំយកដែរតែឲ្យប៉ុន្តែរបបតែធំពេកអត់យកទៀតព្រោះអីចង់និយាយថាយើងវាអត់តន់ឬអាចតែមានលទ្ធភាពតែខ្ញុំយល់ទេមើលយើងធ្វើអីទៅតាមកម្មមែនទេចាតែខ្ញុំគេដល់ខ្លាញ់កោហើយយល់ទេម៉ូតូខ្ញុំបាយគេដល់មកខ្លាញ់កោហើយព្រួយបងចង់ធ្វើប្រាប់អីហើយទិញខ្លាញ់កោព្រោះខ្ញុំគេចិត្តណាខ្លាញ់កោអាំងហ្នឹងខ្ញុំម៉ូតូបានមកខ្ញុំបានដាក់កូនទៅរៀនទៅអត់ពួកអីខ្ញុំទៅរងថ្ងៃនេះគាត់ថាទៅមកកង់បាយទៅមកផាត់មុខធ្វើសក់ផឹកឡើងទៅ5000មក5000តែខ្ញុំអត់គិតលុយទេពួកអីខ្ញុំត្រូវបានម៉ូតូថ្ងៃហ្នឹងខ្ញុំត្រូវបានដើរយកលុយឆ្លៃសងឆ្លៃសាំងតែបើគេប្រែងមិនដែរមានមិនខ្ចោះដល់ពេលអញ្ចឹងអត់បានម៉ូតូថ្ងៃហ្នឹងស្អែកគេមកទីលុយឆ្លៃសាំងគេថាមានរឿងធំមានរឿងធំធំមែនទៅដល់ឯរបស់សក់ចាបងឈប់សម្រាប់ខ្ញុំនិយាយតែមួយម៉ាត់ទៀតទេបងចាបើសិនជាអត់ស្រក់គីឡូទេខ្ញុំឲ្យបងដូរលុយវិញខ្ញុំឲ្យបាត់មួយដងខ្ញុំវិញចូលសពឃើញម៉ែប៉ាថ្ងៃហ្នឹងខ្ញុំឲ្យកដោទៀតចូលសពឃើញម៉ែប៉ាយកមិញសាកដោឲ្យបងវិញឲ្យទីចាសពឃើញម៉ែប៉ាយកមិញយកបញ្ញាអារម្មណ៍ចេះប្រេងទៀតម៉ែម៉ែនាងកាយនិយាយម៉ែដូចនិយាយគ្នាចឹងម៉ែនិយាយមកខ្ញុំចង់និយាយម៉ែខ្ញុំខឹងអត់មានអីម៉ែនិយាយមកខ្ញុំចង់សុបាយចង់ក្អាកាយងាកមកនិយាយប៉ោងឆ្ពីនិយាយប៉ោងតែគេទេតែឯងស្មានតែគេថាក្តីសុខគឺក្តីសុខមកគោគេចង់ឲ្យគោគេចង់ស្បាប់ពីណានៅសិរិទ្ធិអីណានៅចាញ់មកទៀងជើងណានៅណាកូនទាំងនៅក្នុងពោះហើយហ្នឹងរវៃហ្នឹងបាទកូនរើខ្លាំងពេកប្រយ័ត្នតែមេតាប្រេងកូនចាស់ដល់គេពេកគេប្រេងមិនគឺស្លុតណាម៉ោងតិចមានរឿងជីវតនចាឯនេះអបអសតផងមេចាណែតអរគុណគុណតាអញ្ចឹងណាមិនរកតាអត់លុយទិញមកកំប៉ុងខ្ញុំគាត់ណាគាត់ឯងទិញតែមួយទៅព្រោះយើងយើងអត់ឲ្យយើងបានអត់លុយគាត់មានអ្នកឆាសួរខ្ញុំច្រើនមែនតើសម្រាប់បន្តែអ្នកខ្លះគាត់យក2នេះគាត់យក2នេះព្រោះគាត់ថាអត់មានលុយដល់6អ្នកខ្លះគាត់យកតែប៉ុណ្ណាឥឡូវគាត់យកចិត្តទៅគាត់យកចិត្តមកបងយកជាឈុតគាត់យកវីតាមីនមកកំប៉ុងទៅគាត់ឯងយកកាកៅមកកំប៉ុងទៅប៉ុណ្ណឹងទៅអស់ហ្មងណា40ហ៎ចាបងយក2មុខនេះក៏40បងយក2មុខនេះក៏40ចាបងយកកាហ្វេនិងកាកៅក៏40ចាបងយកនិយាយរួមដល់តែ3នឹង60សុំកណ្ដាស់តែមកបងណាដល់តែ3 60ពីទូសុពុតខ្ញុំអបអរតបមកចាអរគុណចាបង60ដុល្លារបងណាបានកាដូសេត VIP ទៀតកាដូគាត់នឹងយកទៅពេញចិត្តស្ដោកស្កងហ្មងបងចាហើយអ្នកដែលគាត់ចង់បានលេពងមួនបងណាខ្ញុំជួមណានេះតែយកខ្ញុំតិចទេមិនចាំប្រងតំជាជួមសាប់ដេញជញ្ជក់តែសម្រាប់លេពងមួនបងបាច់សួរថាលេពងមួនបាត់អីខ្លះហើយបើដឹងតែចឹងហើយហោះចូលទៅសាអើចាតែអើតែមកតែចឹងហើយហោះចូលប្រកាច់អីអាខ្ញុំចឹងណាមកវាអត់ហើយទេមកហ្នឹងអាមួយហ្នឹងជាងគេខ្ញុំដឹងតែម្ដងអាលេងគេទៀតលុយចូលតែបែបអាលេងគេទៀតលុយងាប់ហើយម៉ាមី
ម៉ាមីរវល់ឲ្យឲ្យស្រឡះទៅឲ្យស្រឡះទៅកក់កូដល់កក់ឯងហ្នឹងអត់ទៅម៉ាមីទៅចឹងឥឡូវចប់ហើយបងក៏ស្រឡះម៉ីដែរហ្នឹងថាបង5ឥឡូវដេញកូទៅវិញអើយកូគេសងខ្លៃកូដល់ពេលស្រឡះម៉ាមីមែនណាហើយដែរអឺលក់ដាច់អត់ចាលក់ដាច់មកចឹងនំហ្វេនសុបាយចិត្តជាមួយបងចង់ធ្វើសុបាយឲ្យកក់ខំព្រោះសាច់កនៅក្រៅដែរក៏ថាយើងត្រូវធ្វើបងគាត់ហើយនៅពេលដែលយើងទៅគាត់គាត់ពាក់ឲ្យយើងឃើញយើងសុបាយចិត្តចុះមកប្រងគាត់លក់ទិញកោហូបចុះលក់សងគេដូចខ្ញុំនេះហ្នឹងហើយសញ្ញាឯងមានអីលក់សងគេខ្ទេចខ្ញុំមិនចង់ពាក់ទេខ្ញុំពាក់ឡូវហើយខ្ញុំមិនចង់ទេនេះឃើញខ្ញុំអត់មាត់អត់មាត់ហ្នឹងអត់ទេគេដោះតែខ្ញុំអត់មាត់ខ្ញុំយកមកពាក់ភ្លឺភ្នែកឡើយរបស់ឲ្យគេគេຕົកតែមានណាឲ្យ3ធ្វើថែម2អីហ៎កុំមករបៀបទេមែននេះអូចាំចាំណាបងអត់ទេបងខ្ញុំមកពេលទៅបងចង់ផៅម្នាក់បងបងម្នាក់មកឈរនេះឲ្យបងខ្ញុំមកឈរនេះបងបងនេះម្នាក់បងនេះបងបងសឹកមើលនេះបងនេះចាចាំនេះចាហ៊ានទុកនៅក្នុងកយនេះនេះនេះបងចង់ផៅទៅបីគាត់ពាក់អាវក៏អមណាក៏គាត់ដាក់សកលទៅក្រៅដែរនេះឡើងដល់គេមានមៀពេលហើយធ្ងន់កឡើងយុបហ្មងធ្ងន់កឡើងយុបបងគីផៅសម្រោលក់មិនណា60ដុល្លារឡែ3ថ្ងៃអត់ស្រោតដល់លុយលេខវិញអាឡងយើងនិយាយបែបលក្ខណៈថ្លៃថ្នូរចាចាវិញចាចាយកមកនេះនេះលកាយតិចបងស្រីខ្ញុំមកថ្លៃ9000ជាងឯងប៉ុន្តែខ្ញុំចង់និយាយចេះចង់និយាយចេះណាតែឃើញគាត់ពាក់គឺខ្ញុំសុវត្ថិចិត្តរបស់ដល់ខ្ញុំតិចឲ្យតិចតិចក្តីក៏ដោយឲ្យតែឃើញពាក់ខ្ញុំសុវត្ថិចិត្តមិនតែទៅយកសេកកបងតិចអើយមកទៀតហើយមកពីណាយកសេកកឲ្យនឹងអាអូយអើយបន្ទប់បងអញ្ចឹងទៅយកកបលការចាយទេខ្ញុំ10ឆ្នាំមុនណាយកអត់ឃើញគឺស្រួលចិត្តអត់អីឯងស្អីខ្ញុំប្រាប់កបលការចាយទេណាទូអាភ្លួអាផ្លៅអត់ទៅនៅខ្ញុំទុកនៅទាំងអស់ខ្ញុំប្រាប់ហើយស្អីតើជាធូរខ្ញុំប្រាប់តាំងពី10ឆ្នាំមុនហ្នឹងអាហ្នឹងមិនអត់លុយខ្ញុំប្រចាំម្ដងមកកាបានមិនយ៉ាងខ្ញុំអើនិយាយទៅខ្ញុំពាក់ម្ដងតែញ៉ឲ្យគឺបើអត់លុយអត់អីឯហ្នឹងចង់ឲ្យពាក់ជាប់កមិនគេទាមកក្រោយនេះអាកេតេលុយមកក្រោយពាក់មានសំអល់ខ្លួនម៉េចណាចាំបែកតតជិះកំបែកអទៅនៅបឹងកប៉ែណាខ្ញុំដើរហើយបងធ្វើល្បាយណាបួនអមណាបួនអមហើយបួនអមគាត់ពួននៅក្នុងកប៉ឹងកប៉ែណោះគេចាំទីលុយនៅមកខ្លួនហើយតែថៃវិញម៉ាមីអើយខ្ញុំបាបងាប់ហើយម៉ាមីខ្ញុំបាបងាប់អើយខ្ញុំអើយបងខ្ញុំធ្វើយំអោបទូតកោចាំប៉ៃគាត់ឆក់គិតមិនទៅអើយលោកអើយបងខ្ញុំបើខ្ញុំអោបទូតកោខ្ញុំថាឆក់ឯងម៉ាមីអើយមិនវងរត់តែស្ដាយថារត់ទៅញ៉ៃឲ្យបងខ្ញុំផើតែពេលដល់តែញ៉ៃស្អីថាយកម៉ាមីទុកខ្ញុំទុកខ្ញុំខ្ញុំខ្ញុំលុតបានខ្ញុំលុតបានស្អីថាតែពេលគេលុតហើយគេមកវិញម៉ាមីហើយយកមើលកាមេរ៉ាគេថានោះនោះនោះហើយបងខ្ញុំផើមកអើយមីកថៃថ្ងៃនេះខ្ញុំមីកថៃអញមិនធ្វើឲ្យទេគាត់មានទៀនភាសាគាត់កាច់ទៀនភាសាចោលលេងមិនតែអាលៀងចប់ហើយមិនដឹងបានលុយតម្លៃប្រហែលបង60ដុល្លារបងបើនិយាយពីភេសជ្ជៈខ្ញុំឥឡូវឈប់លក់អីទាំងអស់លក់តែសម្រោចាំមើលទៅជួលបែប200ចាអូទៅហៅណាអាលៀងហើយលៀងចាក់អាលៀងនេះហ៎លៀងចាក់លៀងគាត់ចាក់លៀងគាត់ដែរមិន200ហ្នឹងអូ60ដុល្លារបងណាហើយខ្ញុំធ្វើដៃហ៎ស្រស់ដុល្លារដែរសុខភាពបងបាច់និយាយនេះនឹងហើយបងយកទៅយកបងទៅយកខ្ញុំក៏យកដែរបងបើខ្ញុំនិយាយខ្ញុំយកដែរទៀតបងអើយនេះនេះនេះក៏នេះក៏ទៅប្រាំទៅនេះនេះក៏ទៅប្រាំទៅដល់ឃើញនេះប្រាំទៅនេះកូនមកជក់ឪនៅណាគេយកម្ដង2ឈុតឈុតសម្រាប់ខ្ញុំអាជួយមកជក់នេះមកលេងវាឪលេងវាជួយយាយមកជក់នេះជក់ជក់មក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 មិនបាក់បងប្រែចូលតែប្រយ័ត្នឪធាក់3ជើងលេងចេញពីកន្ទោបអត់ដឹងទេចេញហើយទៅកញ្ចក់អឺផ្ទះឲ្យផងហៅឪរហូតជក់មកជក់អត់ប្រមូសិនលេទេសញ្ញុំនោះគឺសួរម៉ាមីជាប់ទៅពីគេដឹងហើយថាម៉ាស់3ប្រហប15 2ប្រហប15ដុល្លារអើយចៃអើយ
មិនដាច់ងំចាក់ក្រុមមុនហ្នឹងដែរម៉ាក់ដងខលអាចារ្យបងថ្ងៃពិសេសថ្ងៃនេះថ្ងៃអាដងឧត្តមថ្ងៃនេះថ្ងៃរុងរឿងថ្ងៃជោគជ័យថ្ងៃឈ្នះអស់មានអត់មានមកចោះជាងនឹងទៀតទេតំតកាត់ស្តុកហើយថ្ងៃណាយើងកាប់ប៉ុណ្ណឹងតែខ្ញុំឯងកាត់ធំយើងយើងទៀតអត់ទេប៉ុណ្ណឹងបានហើយមកយើងបានហើយបងចូលទៅអត់ពី15មករាតែថ្ងៃទៀតទេមក2 15ដុល្លារតែមិនតែញ៉ាំបងអូនតាមថ្ងៃនេះទេ2 15ដុល្លារ2 15ដុល្លារបងប្អូនខ្ញុំសូមបញ្ជាក់ចាបាត់តាមសាឡាក់ស្មៅម៉ាសាបញ្ចូលវីតាមីនទៅលើស្បែកមុខម្ដងស្បែកមុខយើងបងរុនរុនរោមបានល្អស្បែកមុខយើងខ្លាស្បែកមុខយើងភ្លឺឃើញខ្ញុំញ៉ាំបាយច្រើនខ្ញុំស្គាល់ឈរស្បែកចិត្តខ្ញុំបញ្ជាក់ណាបងប្អូនសម្រាប់អ្នកដែលគាត់បានបាត់ម៉ាស់ពីមុនមកបើបាត់ម៉ាស់ដុំខូឡាជែនហើយខ្ញុំធានាថាបងបោះចោលអាម៉ាស់មុនហ្នឹងចាខ្ញុំតានីឲ្យបងម៉ាក់ដងមកប្រអប់18យក2 35រាល់ដងបងអញ្ញាំងបងសម្លាញ់ណាថ្ងៃនឹងជូនបងត្រឹមតែ2ប្រអប់15ដុល្លារអូហ៊ានលោកហ៊ានណាយកហ៊ានណា2ប្រអប់15ដុល្លារយើងលក់បែបយកហ៊ានណាយើងលក់បែបអវិជ្ជាយើងអត់ចេះបងអូនអើយរឿងបន្តិចណា2 15នេះខុសត្រូវក៏មិនកាន់ហ៊ានបន្តិចណាចាំសម្រាប់បងចាបើល្បិចប្រែងមិននឹង9អរិយមកតិចណាស់តែល្បិចប្រែងវិញ9ប្រែងបានអ្នកអនអូខ្ញុំថ្ងៃណាមួយទៅតែកាក់សក់សបូកាក់សក់និយាយនោះអ្នកខ្សោយខ្សោយរបៀបថាខ្សោយខ្សោយអត់ដឹងរឿងទុកមុនបើមីគាត់អាហារមកឥឡូវគាត់អាណែប្រែងសញ្ញុំឯងបើប្រែងដល់ថាលំក្រុមហ៊ុនណៃមកនិយាយទៀតសញ្ញុំបើមីវិញគាត់ដល់គាត់ហាគាត់ដល់គាត់ហាខ្ញុំយកដល់កន្លែងខាងក្នុងពេលចឹងធ្វើសញ្ញុំយើងត្រូវចាប់ចំណុចខ្សោយថាមនុស្សហ្នឹងត្រូវខុសឯណាតែគាត់ធ្វើកូនខ្ញុំបានឥឡូវកូនខ្ញុំនេះហ៊ានមកហ្នឹងឯងតាមបាយលេងហ៊ានមិនស្រីផងខ្លាញ់មកមីស្រីអើអត់ហ៊ានមកទេជុំម៉េចវាមានដងប្រាំងមិនប្រាំងអីអត់ទេសញ្ញុំអត់ទេញ៉ែអឺមកមីដឹងចំណុចចុយសញ្ញុំឯងកំខ្លងភ្នោះឡាបើមកមីធ្វើអត់បានទេមកមីក៏ត្រូវឲ្យសណាហើយមិនមើលចុះវាមិនដំណိုင်းហ្មងជុំមកមីឆ្លាតដឹងចំណុចខ្សោយខ្ញុំទាំងតែខ្ញុំអត់ដឹងចំណុចខ្សោយខ្លួនឯងផងនួយខ្ញុំមានខ្សោយទៀតចុះមកស្រីអេអញកំភ្លើតទៅផ្ទះអញជ្រួលជាមួយណាណាសញ្ញុំចាំមកអើយណាឯងចោះចោះឯងពីណាណោះសឹកសឹកពីមកហើយទៅចោះកងហើយទៅទៀតទៀតអាចទៅទៀតនឹងខ្ញុំអាយទេខ្ញុំឲ្យទៅប៉ោងទេប៉ុណ្ណឹងភ័យវាប្លុកទេភ័យវាយល់ដឹងដែរហ្នឹងវាយល់ដឹងថាទៅប៉ោងព្រោះខ្លួនដែរគេលេងស្តគេមិនតាំងប្លុកផងបងអស់សបូកកសាំមកឆុត25មកចោះតម្លៃសល់20ដុល្លារថែមកដោវាឲ្យភ័យទៀតមែនណាចា20ដុល្លារថែមកដោ VIP សបូដកខ្លួនក្រុមសិលីកាបានសក្ការៈ110ចំណុះ500អស់មកដល់15ចាបងញងខ្ញុំស្រោបាន5អើបងញងស្រោបាន5គីឡូឡើយខ្ញុំអត់និយាយអីទាំងអស់ចាំមើលតែខ្ញុំជិះម៉ូតូស្គប2ដាក់អូនពេញភូមិម្នាក់ចាំស្ញាក់បាលខ្ញុំមិនបាច់និយាយអីទេមកនេះខ្ញុំបើថាខ្ញុំនិយាយតើខ្ញុំធ្វើបានដែរខ្ញុំអត់ធ្វើអត់បានអត់និយាយទេពួកអីធម្មតាយើងពេលយើងនិយាយទៅវានិយាយហាក់ធ្វើអត់បានអៀនណាអូនចាចាំមិននិយាយអីទាំងអស់សាប៊ូដកខ្លួនក្រុមសិលីកាបកាសាក្រាម110 15ដុល្លារពេញហ្នឹងខ្ញុំឲ្យបង2 20ដុល្លារថែមកដោសេត VIP ចុំកដោទៀតកដោយកទៅដល់អត់ពេញចិត្តដល់លុយវិញបែកព្រោះសាប៊ូឯងបងតែកុំនិយាយច្រើនណាបងណាំងសាប៊ូមួយឈុតមកកូនខ្ញុំប្រើឲ្យណាំងវាមិនដាច់ក្រោយគឺចាពេលតែគេដកក្អូបនេះខ្ញុំដកស្អាតទៅបងកុំអីនៅឯខ្ញុំមានទីក្រោយទេតែយើងសាក្នុងទៀតហ្នឹងកុំអីអត់តាន់អស់ហេតែអង្គមានតែចាអង្គមានសាច់ចិត្តល្អតានិយាយមែននិយាយតាំងត្រង់ចាមានសាច់ចិត្តល្អតា
ហើយណែប្រមន់វិញមិនបាច់សួរថាឯងមិនឲ្យឯងលួចឲ្យទៅអស់បើមិនឲ្យខ្ញុំទេខ្ញុំចូលខ្ញុំទៅមកមីឥឡូវខ្ញុំនិយាយមែនហើយតែខ្ញុំយកឲ្យមិនមែនសម្ពងម្ដងទេខ្ញុំចូលចិត្តនេះហេពួកអី fan គឺក៏មិនថ្ងៃមិនថាសញ្ញាដល់ពេចបើយើងលួចមួយចាបើថ្ងៃមិនចេះអូខេក៏មិនថាសញ្ញាឲ្យដល់ពេចយកមិនឯងគឺមិនដល់ពេចទាំងអស់ដំពេជ្រមិនថាសញ្ញាឯងនឹងជាដំពេជ្ររបស់អូអ្នកខមមិនគេថាចេះអ្នកខមមិនគេថាចេះអឺម៉ាមីបានសញ្ញាមួយដូចដំពេជ្រដំពេជ្រស្អាតខ្ញុំមិនចង់និយាយម៉ាមីពងហូបបាយហើយតំណែងនេះតំណែងនេះថាខ្ញុំនិយាយដែរម៉ាមីលេងតម្រើមកម៉ាមីលេងតម្រើមកតំណែងដែលឡាយលក់លែននេះគឺម៉ាមីបកលលើគាត់ហើយបកលដែរឡើយខ្ញុំប្រកាសខ្លួនឯងឡើងម្ដងមួយតម្រើថ្ងៃគាត់ថាដើមប្រកាសប៊ីអេសម្រាប់ខ្លួនឯងឯខ្លួនឯងគាត់ឥឡូវនេះប្រកាសចោះវិញខ្លួនឯងរងថ្ងៃនេះគឺគាត់ខ្ញុំជំទាវគាត់អត់បានខ្ញុំជំទាវឥឡូវហ្នឹងគាត់ខ្ញុំជំទាវរងថ្ងៃនេះខ្ញុំជំទាវខ្ញុំប្រាប់ជុំពីមុនពីមុនខ្ញុំអ្នកអឺ CEO ឥឡូវខ្ញុំជំទាវឥឡូវជំទាវហើយឡើងជំទាវហើយអរិញខ្ញុំអុកញ៉ាខ្ញុំអុកញ៉ាមែនឡើងតាប្តីឡើងខ្លួនឯងគេរួមខ្ញុំឡើងខ្លួនឯងឯខ្លួនឯងថ្ងៃមុនខ្ញុំឡើងសម្រាប់ខ្លួនឯងឥឡូវខ្ញុំទៅចង់ចោះវិញព្រោះអីអត់បានម៉ូតូខ្ញុំបច្ចៈមីបើថាជប់លៀងកំងកាត់រោមកាត់អីហើយនៅចាយភ័យម៉េចហូបអត់ស្អាតចាយស្គាល់ចារបស់បងចាយស្រាប់ទេចាយចង់ហូបអីលើសាច់គេអាសាច់គេចាំចាំចាំខ្ញុំទៅភ្នំថៃសានមកសិនអូយមិនបាច់ធ្វើនៅផ្ទះយើងនោះមិនញ៉ៃញ៉ៃទេទៅសុខចិនចុះអាសាច់នេះហ៎អាសាច់នេះហ៎អាសាច់ហូបការីហ៎មិនដែរថ្ងៃញ៉ាំហូបហ្នឹងពីឆ្ងាញ់នឹងឯងប៉ុន្តែយ៉ាងខ្ញុំបានម៉ូតូសិនអញទៅបាក់ទៅយ៉ាងអញចាំមកបានណាទៅពេលកង់ជួយជាមួយដែរមកឈុតនេះបង45អ្នកដែលគាត់មានបញ្ហាមុខខ្មោចខ្មៅលក្ខសិទ្ធិសៃក្រហមមុខស្រែមុខរោគទទួលលំងមុខមុនជួមបងតែនិយាយគ្នាឈ្លោះគ្នាមុនហើយចំថ្ងៃចាំប្រើបាទចំឆ្ងាញ់ញ៉ាំហើយចាប់ពីស្អាតទៅធ្វើខ្លួនឲ្យស្អាតថ្ងៃរាល់ថ្ងៃនិយាយទៅសញ្ញាឲ្យឡើងតំណែងហើយមមីឥឡូវប្រគល់តំណែងនេះថ្ងៃហើយយកឲ្យធ្លាក់អីឲ្យសញ្ញាឲ្យឡើងតំណែងហើយលខាតេងម៉ូតូឲ្យសញ្ញាព្រោះសញ្ញាឈ្នះហើយផោអត់ទៅស្អីអីណាចាំនិយាយថាបងប្អូនខ្ញុំឡើងតំណែងជា BA សម្រាប់ចាហើយនិយាយទៅឡាយគ្រប់មុខទៅហ្វេនក៏សួររកអីលក់ដឹងទៅហើយតែគាត់ថាខ្ញុំ BA សម្រាប់អីចំនួនទៅមមីអត់ប្រកួតចេញទេព្រោះមមីថតប្លុកដូចចឹងទៅបើហ្វេននឹងមមីចាំហៅមមីមកម្ដងកាលចឹងណាចាំធ្វើដោយអាថ្ងៃមិញហីបើហ្វេននឹងមមីចាំធ្វើដោយហ្នឹងហើយដោយថ្ងៃមិញហ្នឹងចោតប្រកាន់គេហើយនាំប៉ាក់ពួកមកធ្វើបាបគេហើយដល់ពេលដឹងកំហុសខ្លួនឯងអាធម្មតាមមីមានប៉ាក់ពួកមិនទៅមិនខ្ញុំឡាយទាំងភ័យទាំងខ្លាចគេធ្វើបាបព្រឹកល្ងាចពងឡាយឡាយគេមកសម្រាប់សពយើងក៏មិនលឿនចោលផ្សេងគេក៏មិនអីគេទៅសោះផ្សេងគេហ្វ្រីឲ្យលឿនមិនលឿនចោលផ្សេងគេមិនប្រែធ្វើឡាយខ្ញុំចង់និយាយថាសុំបីថ្ងៃមិញស្បែកជើងរបស់ខ្ញុំក៏ឲ្យរបស់ខ្ញុំតែឲ្យភាពភ័យខ្លាចគ្នាគេច្រើនសុខចិត្តតែរបស់ខ្លួនឯងក៏សុខចិត្តថាបងសារភាពសុខចិត្តតែមួយដែរសិតឲ្យសារភាពសុខបាត់យ៉ាងព្រោះគ្នាគេច្រើនយើងអាចនិយាយថាយើងរបស់យើងឯងដល់ទៅគេរកបស់គេឃើញក្នុងបន្ទប់បានដឹងថារបស់យើងវាយើងបាត់យើងប្រកបពេលទៅទៅតើយើងនឹងថតថាតើយើងនឹងថតថាយើងនឹងប្រកបថាគេដឹងកុំគេមានសុំតើយើងមកបាត់គេទៅបាត់ទួយនឹងថតថាហាត់យើងនឹងថតតើហាត់ណាតើលើករកលុយទេកុំឲ្យយើងបងឈុត45ថែមកដោបើអត់យកក្នុងថ្ងៃហ្នឹងស្អីខ្ញុំគេអង្គុយឡាយឲ្យអត់ចោលយើងអង្គុយស្បាយនេះសម្រាប់បងបងចាអត់ចង់និយាយពីថាអ្នកដែលគាត់សួរខ្ញុំស្រកអត់ទេតែសំខាន់អាសពុះនេះខ្ញុំប៉ះកាយយូរហើយតែលើដាក់ដៃចុះបានមួយទេដៃគេដាក់ដៃចុះបានមួយទេឥឡូវនេះចាអត់ណារខ្ញុំគាត់តែញ៉ាំមួយគ្រឿងវាអស់អស់វាមានមិនហេចាំខ្ញុំស្រកសិនហើយគីឡូជូន90 ថ្ងៃបាន14គីឡូអីទៅ
មានបងខោតទៅទីអីទេប៉ុណ្ណឹងគេគាត់យកចកាចម្រក់យើងក៏បងណែបាត់ទៅតែ5ថ្ងៃបាត់3គីឡូក៏អូខេដែរអ្នកខ្លះមកខែមិនទៅបាន1គីឡូផងហើយហើយនេះផងចាញ់ចាហើយបើនិយាយពីរសជាតិបាច់ចាំសួរថាសមស្រាក់ដែរគាត់និយាយថាថ្ងៃត្បូងរសជាតិអត់ពេញចិត្តដល់យើងចាខ្ញុំកំបងនៃអាការ9គ្រឿងកពោះស្វាយស្រាលស្វាយចាស់ស្វាយលឿងខៀវលឿងចាស់លឿងស្ដាងលឿងទូចគាត់ស្ដាប់ក៏ហត់ដែរគេមែនកពោះតែពោវាដិតដិតដល់យើងមានស្វាយវាស្វាយចាស់ស្វាយស្ដើងតែខ្ញុំដាក់ស្វាយស្ដើងលឿងស្ដើងលឿងចាស់តែឲ្យគាត់កំងទៅពោត្រង់ទុកគ្រាន់បើកហាងលក់នេះការលក់អីអត់ទេគ្រាន់នេះគ្រាន់បើកហាងលក់នេះការលក់អីចឹងតែចៃមើលអាចាស់ចាស់វា10000ជាងតែអពុខ្ញុំកំងក្រោយវាមិនដល់10000នេះអញ្ចឹងសម្រាប់បងបងឈុតសម្រាប់ខ្ញុំអត់និយាយច្រើនទេបងជឿចាំតែងចាបងជឿចាំតែងបងអត់ជឿបងសុកឲ្យថតកម្មាប់ហ្នឹងមួយខែពីរខែសិននៅបងតាមដានមើល feedback សិននៅពេលដែលយើងស្រក់កឡោស្រួលស្លៀកពាក់ស្រួលដេកស្រួលដើរស្រួលឈរស្រួលអង្គុយចាបងពេលដែលយើងធាត់ធ្វើអីទីកំហត់ដែរបងចានិយាយមែនលៀបឡើងធ្វើយមើលនឹងងប់ចាំហើយអូជួយអត់បានទេស្រួលគាត់ទៅគាត់ដឹងញ៉ោឡើងភ័យណាខ្លាចបងជួយដល់ណាមកដល់ឲ្យហូបខ្ញុំភ័យឥឡូវមិននឹងចឹងក៏ចង់និយាយថាគេបើថាគាត់ទៅតបអត់ភ័យណាមែនធ្វើឲ្យគាត់អញ្ចឹងថ្ងៃក្រោយមកហូបម៉ាមីគឺត្រូវតែឲ្យគាត់ហូបមុនពេលគាត់យកមកដល់ឲ្យម៉ាមីឲ្យគាត់ហូបប្រមាណមួយម៉ាត់សិនហើយឲ្យគាត់រៀបអាចមុនខ្ញុំនិយាយតាមក្រោយមែនទេប៉ែនតាមម៉ាមីគេធ្វើចឹងតាមគាត់ធំគេធ្វើចឹងតាពួកយើងស្រត់ស្រត់គាត់ឡងខ្ញុំដឹងម៉ាមីអ្នកធំអ្នកធំពេកគាត់ហូបគាត់ល្បីមែនគាត់ថាគាត់ល្បីមែនក៏ចោះពីកំបីទៅគេចូលគ្រប់គ្នាអូហ្នឹងអ្នកធំអ្នកតូចអីហ្នឹងសិតហូបក្រោយចុងភៅខ្ញុំបែបបងទៅហើយតាកំបីស្រាញ់មកចុងភៅអីហ្នឹងគាត់នឹងដឹងទៅបោកបងទៅល្បីណាមកល្បីអត់ស្រាញ់ណាបងខ្ញុំមិនថាម៉េចទេហ្នឹងខ្លួនហើយទៅបងឥឡូវបានសាច់កោប៉ុណ្ណេះទៀតបងអូថាឥឡូវបានតាកំបីស្រាញ់មកចុងភៅអីសោះបានសាច់កោប៉ុណ្ណេះទៀតតាកំបីលែងទៅណាសត់នៅតែមុខបងកប្រេះឯងចាំតែដឹកគាត់តែម្នាក់ឯងខ្ញុំនិយាយមែនឈុតនេះ60បងអាចឈុតនេះមិនមិនតែចាំបែរខ្ញុំកោមកយូរវិញឯងឈួតបែកមិនបែកអត់លីងឯងមិនតែចឹងហើយចាឈុតនេះបងសំឡាញ់60ដុល្លារខ្ញុំសុំបច្ចៈស្រួយញ៉ាំណាបងខ្ញុំសុំបច្ចៈបន្តិចអានេះញ៉ាំនៅពេលព្រឹកមុនអាហារ15នាទីបន្ទាប់មកបងឆុងកាហ្វេញ៉ាំ3សាភីមួយថ្ងៃបងញ៉ាំ2-3ដងក៏បានដែរកាហ្វេតាមបែដងបងឯងចាំចង់ញ៉ាំម្ដងញ៉ាំតែកុំភ្លេចកាកៅពេលយប់ឡើងកាកៅពេលយប់ឡើងបងញ៉ាំកាកៅ3សាភីដើម្បីឲ្យបងកលឹមឡើងចំណៃចំណុកមហូបអាហារណាតែបងញ៉ាំចូលក្នុងពោះប្រមាណគឺចេញមកវិញទាំងអស់ចាឈុតនេះ60ដុល្លារថែមកដោជូនបងទៀតសម្រាប់ថ្ងៃហ្នឹងសូនហ្នឹងបងប្រើ3ថ្ងៃអត់សោះសូម្បីមួយខាំកាន់រវាន់ដោលុយហើយអ្នកដែលគាត់ចាចង់បានជាមួយហ្នឹងចាវីតាមីនសម្រាប់អវីតាមីនប្រវត្តិជាំជាមចង់បន្លែកូនជាំគិតច្រើនញ៉ាំព្រឹក2គ្រាប់ល្ងាច2គ្រាប់ត្រូវមកទៀងហើយញ៉ាំបានប្រងស្រីត្រូវអត់ជាប់ទនីបង100ស៊ីតម្រៀនឡើយស៊ីចឹងបងជួយចាំទេស្អែកខ្ញុំទៅនេះហេបងប្អូនស្អែកខ្ញុំទៅតាញ់សពតអៀងថ្មីថ្មីជាងនេះដែលសាក់អីសពតខ្ញុំមកចាក់ចាំងស្រីលេងត្រូវអត់នេះវាលងអស់ហើយហ្នឹងជួអស់ហើយជួញ៉ាំមកជួទេជួញ៉ាំមែនជួញ៉ាំមែនមានទុកណាស់ណៃចាញ់ខ្ញុំមានទុកណាស់គាត់អង្គុយចាំត្រង់ហើយយើងក៏ចាំអង្គុយចាំមកអង្គុយចាំត្រង់គាត់ខ្ញុំអង្គុយចាំតែខ្ញុំញ៉ាំដើម្បីបងជួយសុវ័យចិត្តតែគាត់ថាចែកញ៉ាំបាយវីតាមីនបាត់ជន់បងដឹងហ្នឹងខ្ញុំគេវីតាមីនបាត់ជន់វីតាមីនបាត់ជន់យ៉ាដែរបាយពុមុតគុលវីតាមីនបាត់ជន់មកកំប៉ុង15 2 25ចាដំណាក់
តិចទៅគាត់អើយគ្រួសារនេះជិះមើលតាស្រីម៉ាបងជិះមើលនឹងឡើងកណ្ដោតែម្ដងមកប្រូចបាត់តាវាអាស្រីម៉ាស្រីលាក់អីហ្នឹងខ្ញុំមកខ្ញុំមកញ៉ាំគាត់ថាប្អូនអុកញ៉ាំគេខ្ញុំមកញ៉ាំគេមកតាតាតាញ៉ាំលុយលេងបងវីតាមីនបាត់ជាប់ខ្ញុំសុំនិយាយបន្តិចបើសិនជាគ្រាន់តែជាប់ថ្ងៃបងមើលមុខខ្លួនឯងច្បាស់ថាបងជាប់នឹងជាប់ដោយសារអីជាប់ដោយសារប្រើផលិតផលខុសឬមួយបងជាប់ដោយសារសម្ដីវៃបើបងគ្រាន់តែជាប់ថ្ងៃខ្ញុំឲ្យបងប្រើលេបងមន់តែបើសិនជាបងជាប់លក្ខណៈថាបាត់រដូវចាបាត់រដូវបងជាប់ឬមួយកណាត់កូនជាប់ឈាមបងត្រូវប្រើវីតាមីនជាប់នោះណាចាដើម្បីរំលាយឈាមអាក្រក់នៅក្នុងរាងកាយបងចាធ្វើឲ្យវាចាបំបត្តិជាប់ឲ្យរាងរដូវមកទៀងមួយកំប៉ុង15 2 25 4 40ដុល្លារសម្រាប់អ្នកយកវីតាមីនជាប់នៅក្នុងសូនេះខ្ញុំជូនកដោបងវីតាមីនបាត់ជាប់មកកំប៉ុង15 2 25 4 40ដុល្លារមកដងខលាជែនបងមើលនេះសំឡាងពីសាច់ដងក្រអូបចាបងធ្លាប់បិទម៉ាស់ដែរតែបិទម៉ាស់ទៅប៉ះចំតម៉ាស់សាច់កណាត់ម៉ាស់សាច់អូយម៉ាស់សាច់កណាត់ដូរលុយវិញបងម៉ាស់សាច់ទៅហ៎ចាតែនេះអត់ទេបងសាច់វាគឺជាសាច់ដងក្រអូបចាសាច់ដងក្រអូបបងមីយប់មិញបិទម៉ោងនិយាយមែនម៉ោង4ដល់ម៉ោង4ម៉ោង9ព្រឹកបិទដងទៀតដល់2ព្រឹកចាបាត់ត្រឹមតែមកសិលឹកទេបងឃើញថាប្រយោជន៍ព្រៀមព្រៀមនេះសារអីបាត់ហើយស្បែកបងខ្លាស្បែកបងខ្លាស្បែកបងភ្លឺស្បែកខ្លាស្បែកភ្លឺស្បែកបងម៉ត់ទន់រលោងចាជួយបងរួនជួយបងរួមរុនរោមថ្ងៃនេះថ្ងៃ10ចាបងគីឡូ60ខ្ញុំបងគីឡូ60ចង់តែងសម្រោមកហើយបងមួយកំប៉ុងស្រោបានប៉ុន្មានគីឡូខ្ញុំអត់កំណត់គីឡូថាបងស្រោបានប្រមាណតែខ្ញុំសុំប្រាប់តិចបងញ៉ាំអានេះវាមាន15គ្រាប់មកកំប៉ុងហ្នឹងបងញ៉ាំកន្លះខែប៉ុន្តែបើសិនជាបងគៀងគីឡូខ្លាំងចាអាហ្នឹងវាអាចស្រោបានថាមកកំប៉ុងនេះវាអាចសម្រាប់ដោយអកម៉ូនមនុស្សយើងអ្នកខ្លះគាត់ស្រោច្រើនអ្នកខ្លះគាត់ស្រោតិចអ្នកខ្លះមកកំប៉ុងនេះ3 4 5គីឡូអញ្ចឹងទៅអ្នកខ្លះ2 3គីឡូអញ្ចឹងទៅដោយសារអីបងដោយសារមនុស្សយើងស្ថានភាពនៃការស្រោគីឡូចាវាដូចគ្នាទេចាអញ្ចឹងខ្ញុំឲ្យបងខ្ញុំចង់ប្រាប់បងថាមកកំប៉ុងនេះដឹងតែស្រោបិទគាត់ថាស្រោតិចនឹងច្រើនវាអាស្រ័យនៅលើបងចាតែស្រោគឺដឹងតែស្រោ 100% ពេលខ្ញុំទេលោកអើយញ៉ាំមួយថ្ងៃមួយគ្រាប់មុនណាពេលព្រឹក15នាទីបងគ្រាប់ហើយសួរថាមិនឲ្យញ៉ាំចាដបង2គ្រាប់បកខោឲ្យលោកតាមភ្លើងចាបើសុបីតែខ្ញុំហាថ្ងៃនេះខ្ញុំបក2គ្រាប់ដែរហ្នឹងមើលវិតនិយាយរួមមើលវិតអស់តែឃើញហើយខ្ញុំពីក្រោយតែខ្ញុំសល់សុខគីឡូខ្ញុំមកខហ្វេនខ្ញុំទេតែខ្ញុំអត់ចង់ទៅតាមខ្ញុំទេខ្ញុំមិនចេះតែនិយាយតែមាត់ទេបងចូលទៅមើល TikTok វីដេអូមួយណាដែលខ្ញុំអត់ញ៉ាំសម្រាប់ហើយខ្ញុំញ៉ាំពីក្រោយគឺញ៉ាំឲ្យមើលនៅក្នុង live ខ្ញុំប្រហ្វេនចាំញ៉ាំឲ្យមើលក្នុង live ហ្មងចាញ៉ាំឲ្យមើលនៅក្នុង TikTok ហ្មងថតជាវីដេអូឲ្យមើលហើយពេលដែលភ្ញៀវទៅខ្ញុំប្រាប់ពីរបៀបប្រើទាំង3មុខនឹងឲ្យញ៉ាំគ្រប់ខ្ញុំញ៉ាំផ្ទាល់បងណាព្រលឹមឡើងខ្ញុំញ៉ាំអានេះខ្ញុំអាហ្នឹងគឺខ្ញុំឆុងអានេះទុកដើម្បីតែជាអបងខ្ញុំញ៉ាំម្នីហើយខ្ញុំដើរតែមកជុំបងណា4 5នាទីក្រោយខ្ញុំញ៉ាំម្នីកាហ្វេខ្ញុំញ៉ាំកាហ្វេនេះវាជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារចាជួយកាត់បន្ថយនឹងជាតិខ្លាញ់ចាអ្វីដែលសំខាន់ណាបងវាជួយសម្រួលដល់ការបន្ទោបបងចាលក់មិនដែរបងខ្ញុំនិយាយមកកំប៉ុងនេះ20ដុល្លារតែចង់យ៉ាងនេះមក20ដុល្លារអានេះក៏20អានេះក៏20ប៉ុន្តែបើសិនជាបងយកជាឈុតអញ្ចេះ60ដុល្លារយើងព្រីដឹកតែបើបងយកតែមកកំប៉ុងបើនិយាយតម្លៃពេញហ្នឹងបង
ខ្ញុំជឿហើយបងញោមចាអរគុណច្រើនអូនដោយសារអូនតាមដានមើលខ្ញុំរាល់ថ្ងៃអូនដឹងហើយព្រោះអីនេះឈ្មោះអីគេពូស្រីព្រែករំដែងពូនឹងតាមដានរាល់ថ្ងៃហ្មងចាអញ្ចឹងគាត់ដឹងច្បាស់ណាស់ថាកឡូខ្ញុំពីមុនមិនហ្មងចាហើយមើលថ្ងៃពេលថ្ងៃខ្ញុំឡាយពេលយប់ឡាយខ្ញុំអត់សូវធ្វើខ្លួនដោយសារអីខ្ញុំគិតថាម៉ាមីគាត់ចូលគេខ្ញុំខ្ជិលធ្វើបច្ចេកមួយគាត់ធម្មតាបងប្អូនឲ្យគាត់ស្អាតទៅព្រោះថ្ងៃគាត់គាត់តែឃើញយើងស្អាតគាត់ឡើងឈឺហ្នឹងអញ្ចឹងយើងគិតថាស្អាតយប់ឡើងបណ្ដោយគាត់ស្អាតតែដល់ពេលគាត់អត់ចូលទុកឲ្យខ្ញុំធ្វើខ្លួនយប់ទៀតកុំឲ្យថាវ៉ាដាច់ចាបងជួមកំប៉ុងសេរីចាំមានអត់បងអើយើងអាចស្តុកបងព្រោះអាសេរីអោះសេរីចាំនេះហើយអូយមានបងមានឆាតចូលពេក440សេរីថ្មីយើងអត់មានទេចាដាច់ស្តុកព្រោះអីអវ៉ាន់សេរីថ្មីវាថ្លៃខ្លាំងចាថ្លៃខ្លាំងហើយវាគ្មានគ្រាប់តិចអញ្ចឹងរបែអញ្ចឹងយើងពិបាកធ្វើលក់ទីផ្សារស្រុកខ្មែរយើងវាពិបាកអញ្ចឹងយើងប្រើសេរីចាស់ត្រូវដូចគ្នាតែគ្រាន់តែថាយើងចង់បន្ថែមជាមួយនឹងគ្រាប់ថែមអីចឹងណាចាបងនេះសេរីចាស់4កំប៉ុងតែថ្ងៃហ្នឹងចំណេញ4កំប៉ុង40ថែមគីឡូចា4កំប៉ុង40ថែមគីឡូខ្ញុំរវល់លក់បាត់ហើយហ្នឹងអត់មានពេលឈ្លោះមួយពីរហងចាឈុត60 60ដុល្លារបាន3មុខបើមិនស្រស់កាន់បាត់ដោលុយទៅមិនបាច់និយាយចាហើយវីតាមីនបាត់ជាប់នេះបងណាចងកប់ចងឈាមចងកណាត់កូនប៉ុណាក៏ដោយចងកម្រិតធនប៉ុណាក៏ដោយបងប្រាដឹងតែបាត់លឿនឥឡូវមិនបាច់ចាំទៅប្រៀបធៀបមើលអ្នកណាមើលតែខ្ញុំទៅថាខ្ញុំជាប់កម្រិតណាខ្ញុំរាល់ដងខ្ញុំជាប់កម្រិតណាឥឡូវខ្ញុំអត់មានជាប់ទេសួរថាខ្ញុំឈប់ញ៉ាំនៅសួរថាខ្ញុំឈប់ចង់និយាយថាខ្ញុំបាត់ជាប់ហើយខ្ញុំឈប់ញ៉ាំអត់ខ្ញុំអត់ឈប់ទៅដោយសារអីវាមិនធ្វើតែជួយបាត់ជាប់ណាបងវាជួយធ្វើស្បែកយើងភ្លឺតាំងណែនហើយក្មេងជាងវ័យជាតិបងស្រីតាស្អាតបងស្រីនៅតាស្អាតអរគុណអូនចាថ្ងៃខ្លះក៏ខ្ញុំធ្វើខ្លួនទៅថ្ងៃវិញសុំរៀងលះហើយព្រោះថ្ងៃគាត់បដឲ្យយើងចាហើយនេះបងសំឡាញ់អឺអ្នកដែលគាត់អឺអ្នកដែលគាត់នេះយកបងចាអ្នកដែលគាត់ចង់បានសាប៊ូដល់ខ្លួនសាប៊ូដល់ខ្លួនគ្រាប់ស៊ីលីកានំកាសាគូរ៉ាបងសាប៊ូដល់ខ្លួនគ្រាប់ស៊ីលីកានំកាសាគូរ៉ាជំរុះកោសិកាខ្មៅស្អាតក្រឹងក្រើបងស្បែកខ្មៅស្បែកស្អាតក្រឹងខ្លួនក្រឹងក្លៀកក្រឹងសាបងប្រើសាប៊ូជាប្រចាំមកបងណាមួយថែមអីបងបងឆាតចូលពេកទៅក្រុមហ៊ុនគេថែមអីថែមហ្នឹងហើយចាក្រុមហ៊ុនយក4កំប៉ុងបងស្រីនាតបងជួយឆាតចូលពេកយកវីតាមីនជាប់4កំប៉ុងឆាតចូលពេកណាបងចា40ដុល្លារជូនបងចាអើយយើងថែមជូនកដោឲ្យបងណាបងណាចាំតិចជួយតាមក្រុមហ៊ុនដាក់ជូនបងណាបងញងនិយាយលែងចង់ចាញ់ហើយខ្ញុំអត់ចង់និយាយសារខ្ញុំស្អកកចាបងសៃញៀតអ្នកណាឆាប់ទៅអ្នកហ្នឹងចោលណាខ្ញុំបច្ចាក់តតបងលឺសំឡេងខ្ញុំចាំបងកបឬមួយក៏សំឡេងប្តីខ្ញុំព្រោះអីភេកខ្ញុំណាបងណាចាខ្ញុំបច្ចាក់អញ្ចឹងតសាប៊ូដល់ខ្លួនក្របស៊ីលីកាផ្កាសាគូរ៉ា1ដប15យក2 20ថែមកដោដូចគ្នាបងសាប៊ូថ្ងៃហ្នឹងក៏ថែមកដោដែរហើយបាញ់និយាយពីម៉ាដងអ្នកដែលគាត់ចង់បានបងចេញឲ្យទៅម៉ាដងអ្នកដែលគាត់ចង់បានចេញឲ្យព្រោះអត់ដែរមានទេបងម៉ាប្រអប់18យក2 35ថ្ងៃហ្នឹង2 15ដុល្លារបងអត់និយាយណាបងសេវាអត់ហ្វ្រីទេបងសំឡាញ់វីតាមីនជន់ក៏អត់ហ្វ្រីឡេប្រម៉ូនក៏អត់ហ្វ្រីដែរអត់ហ្វ្រីទេព្រោះថ្ងៃនេះគឺយើងមានការប្រម៉ូសិនថែមកដោសេត VIP បងទី1ទី2ទៀតបងសំឡាញ់កុំគិតអារឿងសេវា2ដុល្លារហ្នឹងហើយសូមសាញរឿងសេវា2ដុល្លារអ្នកខ្លះអ្នកខ្លះផលិតផលរាប់រយដុល្លារចង់និយាយថាអ្នកខ្លះផលិតផលរាប់រយដុល្លារហ៊ានទិញហ៊ានចំណាយដើម្បីខ្លួនឯងប្រើតែដល់ពេលសេវា2ដុល្លារអត់ហ៊ានចំណាយចាសូមសាញចុះឡើងអត់ហ៊ានទិញប្រើទុកតតែច
ចាស្អាតខ្មៅស្បែកអីចឹងទៅចាអាហ្នឹងបាក់ដែរចាធម្មតាទេបងរបស់អ្នកលក់បើគេចំណេញគេហ្វ្រីឲ្យហីតែវាចំណេញតិចចាបងម៉ាដងមកប្រអប់18យក2 15មកប្រអប់ធ្វើកន្លែងហ្នឹងកាត់មកជងមកជងមកជងចែកគ្នាទៅអូមែននេះនំមកហុងហុយយកហ្នឹងឯងចំណងត្រង់តាបងខ្ញុំសុំបញ្ជាក់បន្តិចម៉ាដងខលឡាជែនបងខ្ញុំឥឡូវស្អាតអរគុណម៉ាដងខលឡាជែនណាបងបាត់តាម៉ាសលឹកឯណាបងស្មើនឹងម៉ាសាបញ្ចូលវីតាមីនទៅលើស្បែកមុខម្ដងបងបាត់តាម៉ាសលឹកឯបងស្មើម៉ាសាបងខ្ញុំបានម៉ូតូនៅចាបងចាបានលើឯបងចិត្តបានលើឯចារិះសាអីថ្ងៃនឹងរវល់យើងទុកធ្វើកម្មវិធីស្អែកស្អែកវិញម៉ាដងមកប្រអប់18យក2 35ថ្ងៃហ្នឹងយក2 15ថ្ងៃហ្នឹងឲ្យបង2 15ដុល្លារបងណាថ្ងៃហ្នឹងឲ្យបង2ប្រអប់15ដុល្លារតាំងចឹងសម្រាប់បងបងមួយទៀតខ្ញុំសូមបញ្ជាក់បន្តិចអ្នកដែលគាត់មានបញ្ហាមុនការមុនខ្ទុះមុនតបោកមុនក្បាលខ្មៅមុនកាប់ផ្សាច់បងខ្ញុំណែនាំឲ្យបងប្រើចៃហ្វូមមួយទៀត10ដុល្លារតិចមួយទៀតថែមមួយទៀតលាងកំចាត់សម្អាតមេរោគបានល្អចាសម្រាប់អ្នកដែលគាត់ចាបងណាសម្រាប់អ្នកដែលគាត់មានមុនធំមុនខ្សាច់មុនតបោកមុនក្បាលខ្មៅបងប្រើជាមួយនឹងចាបងប្រើជាមួយនឹងហ្វូមកំចាត់មេរោគបានល្អលាងសម្អាតស្បែកមុខបានល្អលាបឡេកញ្ចោកាលណាស្បែកមុខយើងលាងជំនះល្អគឺអត់មានមុននេះបងខ្ញុំតែងរួចហើយបងញ៉ងម៉ាស់ដងល្អប្រើណាស់អរគុណបងអរគុណម៉ាស់ខ្ញុំធានាថាល្អតែសារអីខ្ញុំប្រើប៉ាត់ប៉ាត់បងចាបងហ្វូមមួយទីប10ដុល្លារបងតែងមួយទីថែមមួយទីបងសម្លាញ់ហើយបាឡេពងមាន់ឡេយប់ឡេថ្ងៃសរុងខលឡាជែនឈុតនេះ35ចា35ឈុតនេះបងយកមួយហ្វូម45ព្រីសវ៉ាដឹកបងថ្ងៃនេះបងទិញលេពងមាន់ចាឈុត35ឈុត45បានកដោបងចាខ្ញុំបញ្ជាក់បន្តិចឈុត35និងឈុត45ដុល្លារបានកដោចំពោះចាបងបងណាដែលគាត់ចាចង់បានជាមួយនឹងចាស្បែកមុខសស្អាតអត់មានមុនមានជាប់អត់មានអាឡែស្ទីតែស្អែកក្រហមមុខស្ដើងចាបងប្រើឈុតនេះមកបងបងប្រើឈុតនេះណាបងណា45ដុល្លារបង45ដុល្លារព្រីសវ៉ាដឹកជូនបងបងចាថែមកដោឲ្យទៀតសម្រាប់អ្នកមានមុនជុំអាឡាក់ស៊ីមុខស្ដៅមុខស្អាតក្រហមហ្នឹងប្រកាយបងចាតោះនំលៀបនំចំណាំណានំហូបមែនតែតាក់មានតង់តែបើខ្ញុំហូបហើយខ្ញុំលេងចំណាំហីចង់និយាយថាចេះនំហ្នឹងនំចំណាំតែបើខ្ញុំហូបខ្ញុំអត់មានចំណាំទេព្រោះបងត្រូវបានម៉ូតូតាហូបឡើងគីឡូបងលែងបានហើយតាបងខ្ញុំនិយាយចឹងហ្មងបងប្អូនចាខ្ញុំបញ្ជាក់ចាខ្ញុំបញ្ជាក់បងបងទាំងអស់គ្នាចាបងណាចាអ្នកដែលគាត់ចង់បានសាប៊ូកក់សក់សក់ខូចគឺអញអានេះសក់ខូចសក់ជ្រុះបាក់ចុះបងសុំមកប្អូនផងដាក់កូនមកប្អូន
ំបច្ចាក់អន្តេកសាប៊ូមកឈុត25បច្ចុះតម្លៃនៅសល់ត្រឹមតែ20ដុល្លារមានកក់មានអប់បងសំឡាញ់ណាមានកក់មានអប់ចាសាប៊ូបងសំឡាញ់ចាមានកក់មានអប់ចំណុះ300 ml មកឈុតនេះអរគុណច្រើនមាននំបងនេះមាមីបងប្អូនយកទៅផ្ញើកូនចាសបកវាខាងក្រៅណាអាហ្នឹងស៊ីកាត់ដែរអូស្ណុំដល់មើលអូនេះសណោណែអឺកាត់ចុះសណោអាកូនដាក់ទុកញ៉ាំទុកញ៉ាំកូនឆ្ងាញ់តែសុខលាតាផ្អែមមែនសុំមើលឈុតមុខអត់សើផ្អែមចុះអត់មានស្នូតយលកតយដងតយអីអត់មាននេះឈុតមុខខ្សែ5បងបងថ្ងៃនេះបានកដោឈុតមុខខ្សែ5ក្រឹកអញអញឈុតមុខខ្សែ5បានកដោបងចងថ្ងៃទៀតហើយឈុតមុខបងសំឡាញ់ចាបងសំឡាញ់ណាខ្ញុំបញ្ជាក់45ដុល្លារបងឈុតនេះចាបានកដោទៀតមុខមុនជាប់អាឡាក់ស៊ីតសៃក្រហមមុខស្ដៅមុខរោលទទួលលំនបងមុខចេញតសៃក្រហមមុខស្ដៅមុខមុនមុនជាប់ខ្មៅបងអាចរុយបកាយស្បែកមុខបងស្ងួតឡើងខ្លាំងចាលាងពោមកម្ចាត់មេរោគហើយប្រើសេរ៉ូមប្រើសេរ៉ូមឲ្យលាបលេយប់គេងបងព្រលឹមឡើងលាងពោមលាងពោមឲ្យប្រើសេរ៉ូមប្រើសេរ៉ូមឲ្យលាបលេថ្ងៃលាបលេថ្ងៃលាប UV ពីលើបងស្អាតយុណាមិនអស់ចាយកស្អាតសារយុណាតាមិនអស់បងលេដល់ប្រវាយចាបងជម្រាបលាហើយចាំស្អែកចាំមើលទៀតអរគុណបងជម្រាបលាអើយលេដល់ប្រវាយបងសម្រាប់អ្នកចង់សប្រើចោះនិយាយពីថាសខ្ចីសភ្លឺសផ្លែកចាបងសំឡាញ់បងប្រើតែ3ថ្ងៃទេលេដល់ប្រវាយចាផ្ដោតសំណើមទៅលើស្បែកធ្វើឲ្យស្បែកបងសស្បែកបងភ្លឺមានសំណើមមួយកំប៉ុងសាច់លេកន្លះគីឡូពេកអត់បកគូតកំប៉ុងឲ្យបងគូតកំប៉ុងបងមើលឲ្យកំប៉ុងណាស្អាងលាហៀមែនឌីហ្សាញស្អាតតែកំប៉ុងឲ្យសាច់លេតិចតិចគឺអត់ទេកំប៉ុងស្ដាងកំប៉ុងអត់សូវស្អាតទេប៉ុន្តែនិយាយពីសាច់លេដបេះហ្មងបងកំប៉ុងអត់សូវនេះឯងបងធម្មតាកំប៉ុងលេគឺកំប៉ុងធម្មតាអត់មានគេថាព្រីមៀរឬមួយក៏ស្អីគេញ៉ៃញ៉ៃឯងប៉ុន្តែបាននិយាយពីសាច់លេសាច់លេខ្ញុំឲ្យ10លើ10សាច់លេឯងបងលាបស្បែកទៅភ្លឺស្អាតមានសំណើមទៅលើស្បែកស្បែកថ្លាបងសំឡាញ់ស្បែកខ្លាស្អាតណាស់បងសម្លាញ់ណានេះសម្រាប់អ្នកដែលគាត់ចង់បានចាស់ជាមួយនឹងលេដបវាយខ្ញុំបញ្ជាក់ចង់សចាំប្រើចង់សចង់ស្អាតចាំបងប្រើបើបងអត់ចង់អត់តន់ចង់សបងអត់តន់ចង់ស្អាតទេចាបងអត់តន់ចង់សទេចាបងតាមដានមើល feedback ចាបងណាតាមដានមើល feedback បន្តទៀតសិនទៅតែបើអ្នកដែលចង់ស្អាតចង់សបងសម្លាញ់អ្នកចង់ស្អាតចង់សគឺលឿនណាបងចង់សបងចង់ស្អាតគឺលឿនមែនទែនតោះអញ្ចឹងខ្ញុំជំរាបជូនដល់បងបងទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងចាឡេរបស់វាយកន្លះគីឡូ30 times ស្ប៉ាដល់កោស្ងួតហើយបានកដោទៅលើទៀតបងខ្ញុំសមែនតាសបងបងអត់សោះមិនហ៊ានអួតគេបងដើរចេញទៅក្រៅអីគេសើចងាប់អត់សោះហ៊ានអួតគេទេដើរចេញទៅក្រៅគេសើចខ្ញុំងាប់ខ្មាស់គេបងចាខ្ញុំនិយាយមែនណាបងឯងខ្ញុំអត់និយាយអួតទេបងឯងមើលហ្វេនខ្ញុំប្តីខ្ញុំនឹងកំងសម្រក់ទៀតនៅឯនោះ
ខ្ញុំនិយាយមែនហ្មងអឺផេកខ្ញុំផ្ទុះសម្រក់ខ្លាំងមែនតើនោះខ្ញុំយកមួយឈុតឃើញអត់ចាបងចាសុំលេខទូរស័ព្ទនឹងទីតាំងបងមួយណាបងមួយនេះសម្រក់ខ្ញុំឈុត60ហ៎យកម្នាក់មួយឈុត2ឈុតមួយឈុតឈុតតែខ្ញុំកុំខាក់ស្អែកនឹងដាក់អីគេជាមួយប្តីខ្ញុំកំងអវ៉ាន់នៅតន់នៅផេកខ្ញុំផ្ទុះសម្រក់ខ្លាំងចាអរគុណច្រើនបងអរគុណចាំខ្ញុំរៀបចំអវ៉ាន់ជូនបងស្អែកបងប្អូនឃើញទេសម្រាប់អ្នកដែលគាត់នេះសម្រាប់អឺកំពុងសោមផ្លូវកេសេឃើញទេវាលួយមកទាំងជប់ចម្រក់ខ្ញុំនិយាយមែនផេកខ្ញុំផ្ទុះតាមវីដេអូឯអារឿងខ្ញុំឡើងខ្លាំងជីងតែសារអីបងវាស្រក់មែនតែនណាបងវាមែនស្រក់លក្ខណៈលេងផេងណាវាស្រក់យកតែមែនតែនណាបងស្រក់មកតំហឹងមនុស្សចាស់ណាចាសុកចិត្តធ្វើផាន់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 ឲ្យគ្នាភ័យងាប់នេះ